ជាមួយគ្នានោះដែរក៏សូមយកឱកាសនេះអំពាវនាវចំពោះម៉ាស៊ីនកិនស្រូវទាំងអស់ដែលទទួលទិញកិនទទួលទិញស្រូវពីប្រជាពលរដ្ឋមេតាកុំតាមនិយាយតាមបែបកុំទម្លាក់ថ្លៃស្រូវរបស់ប្រជាជនក្នុងពេលដែលគាត់ទទួលច្រូតកាត់យើងយល់ហើយអំពីក្រិតក្រមនៃសេដ្ឋកិច្ចមានតម្រូវការច្រើនការផ្គត់ផ្គង់តិចអានឹងវាឡើងថ្លៃមានការផ្គត់ផ្គង់តិចអើមានតម្រូវការតិចប៉ុន្តែមានការគ្រប់គ្រងច្រើនគឺវាចុះថ្លៃក៏ប៉ុន្តែខ្ញុំសូមអំពាវនាវចំពោះម៉ាស៊ីនកិនស្រូវកន្លែងស្រុកស្រូវដែលទទួលទិញពីកសិករសូមកុំបង្អាក់ថ្លៃស្រូវរបស់ប្រជាជនរាជរដ្ឋាភិបាលបានបញ្ចេញថវិកាចំនួន50លានដុល្លារដើម្បីជួយឲ្យម៉ាស៊ីនកិនស្រូវប៉ុន្តែសូមអស់លោកយល់មិនមែនយក50លានដុល្លារទៅច្បាច់កោប្រជាជនបង្ក្រាបទម្លាក់ថ្លៃនោះទេខ្ញុំសូមឲ្យក្រសួងពាណិជ្ជកម្មក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុត្រួតពិនិត្យមើលបញ្ហានេះឲ្យបានឆាប់តាមដែលអាចធ្វើទៅកើតព្រោះការធ្វើរបៀបនេះស្រូវឥឡូវកំពុងតែពេញហើយទាំងស្រូវវស្សាក៏ច្រូតកាត់ទាំងត្រូវប្រាំងក៏ច្រូតកាត់តម្លាគ្នាស្រូវមានចំនួនច្រើនក៏ប៉ុន្តែថ្លៃស្រូវក៏បានធ្លាក់ចុះថ្លៃស្រូវក៏បានធ្លាក់ចុះអញ្ចឹងសូមឲ្យបណ្ដាម៉ាស៊ីនកិនស្រូវទទួលការទិញស្រូវដោយតម្លៃសមរម្យតម្លៃសមរម្យកុំទម្លាក់ថ្លៃជ្រុលហួសជ្រុលហួសដែលធ្វើឲ្យប្រជាកសិកររបស់យើងជួបការលំបាកជួបការលំបាកស្ថានភាពយើងយល់អំពីទីផ្សារយើងយល់អំពីទីផ្សារមិនមែនមានតែកម្ពុជាមួយទេដែលផលិតស្រូវនោះផលិតនៅវៀតណាមគឺធំជាងយើងឆ្ងាយផលិតនៅថៃគឺធំជាងយើងឆ្ងាយនៅម៉ៃម៉ាក៏មានចំនួនច្រើនដែរចំនួនច្រើនដែរពិតមែនហើយឆ្នាំនេះទិន្នផលស្រូវរបស់យើងមានការកើនរហូតទៅដល់ប្រមាណជាង3តោនលើស3តោន1ហិកតាបើយោងទៅលើស្ថិតិនៃការច្រូតកាត់រយៈពេលកន្លងទៅទិន្នផលខ្ពស់ទិន្នផលខ្ពស់ប៉ុន្តែអ្វីដែលសំខាន់គឺតកតងជាមួយនឹងតម្លៃស្រូវដែលសូមឲ្យយកចិត្តទុកដាក់ទៅលើបញ្ហានេះម៉ាស៊ីនកិនស្រូវទាំងអស់សុទ្ធតែចងក្រងជាក្រុមគេហៅថាអីសម្ព័ន្ធស្រូវកសហព័ន្ធស្រូវកហើយសូមមើលសភាពាណិជ្ជកម្មក៏ត្រូវតែប្រជុំណាដើម្បីពិនិត្យមើលរឿងនេះក្រសួងពាណិជ្ជកម្មក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនិងសាធារណក្រសួងកសិកម្មក៏ត្រូវពិនិត្យមើលអំពីបញ្ហានេះដើម្បីជៀសវាងនៅការឃើញជន់លិចគេថាស្រូវរបស់ប្រជាពលរដ្ឋច្រើនអញ្ចឹងទៅទម្លាក់ថ្លៃរបស់គាត់ដែលជារឿងមួយមិនកប់បីទេជារឿងមួយមិនកប់បីទេយើងមានទីផ្សារទៅខាងក្រៅក៏កាន់តែច្រើនដែរក៏កាន់តែច្រើននាំចេញទៅចិននាំចេញទៅប្រទេសក្នុងតំបន់អាស៊ាននេះ
ដូចជា60ប្រទេសដែលយើងនាំចេញរອບទាំងសហភាពអឺរ៉ុបដែលពីមុននោះគេវាយពួនគេវាយពួនវាយពួននោះមិនមែនមកពីគេដាក់តនកម្មអីយើងអីអា EBA មិន EBA ទេខ្ញុំមិនខ្វល់ទេចង់ធ្វើអីទៅទៅអូកំពុងតែចាក់ដើមប្រមូលបងថ្ងៃនេះឮថាឈួយគេអត់ទិញបងអត់តម្លៃថ្ងៃនេះ6.9 មួយតោន6,900បាតអូធៀបខុសគ្នាមួយតោនចង់2,000ឆ្នាំតមិញ7,900បាតខុសគ្នា2,000បាតឬក៏1,700 1,500តាមប្រភេទស្រូវយើងលេខ1លេខ2អញ្ចឹងមូលហេតុអីបានជាដល់ឆ្នាំនេះដល់រដូវប្រមូលផលហើយតែជាតម្លៃស្រូវដែលធ្លាប់តែមានទីផ្សារលក់បានខ្ពស់ហ្នឹងបែរជាធ្លាក់ថ្លៃហើយអត់មានអ្នកទិញវិញបើតាមខ្ញុំគិតថាជារោងម៉ាស៊ីនហ្នឹងគេឲ្យកសិករបងពួននឹងចេញស្រាច់ហើយព្រោះខាងអឺរ៉ុបហ្នឹងគេឲ្យស្រូវកយើងមិនបងពួននឹងចេញនឹងចេញទៅត្រូវបងពួនចូលប្រទេសគេដូចជាមិនទាន់មានក្រុមហ៊ុនណាទិញអានេះមានតែឈួយធម្មតាដល់ទិញដោយអាសាគុំនោះវាអត់ទាន់មានចុះមកទិញអីទេហើយនៅខាងនេះវាវាខាងទនីគីស្រូវដែលគេថាអាសាគុំបាយតងណាទនីគីនោះវាទិញវាកំណត់ឧទាហរណ៍ថាមួយថ្ងៃវាទិញបាន50តោនហើយកសិករយើងក្នុងមួយឃុំមានមួយថ្ងៃជ្រូកស្រូវ50តោនណាជ្រូកជួល100ទៅ200វានិយាយទៅមួយថ្ងៃ10-20កុងតឺន័រជួល4-500តោនណាតែនិយាយថាកន្លងមកឥឡូវមិនទាន់មានណាជ្រូកព្រោះស្រូវវាថោកគឺអត់មានអ្នកទិញទៅគេចេះថាចាំមើលគ្នាឬក៏ព្រះអង្គចាំមើលតម្លៃប៉ុន្តែតែរូបវាបានចូលជាងនេះប៉ុន្តែស្រូវគឺដល់ពេលទុំហើយមិនចឹងនឹងឲ្យស្រូវដល់ពេលទុំក៏ហមពេញវាលហើយបើមិនទីនៅបន្តអញ្ចឹងទៀតឲ្យកសិករនៅតែអូបន្លាយនៃការចូលកាត់ការប្រមូលផលហ្នឹងវាអាចធ្វើឲ្យកសិករកាន់តែខាតអីយ៉ាងម៉េចដែរទេតើស្រូវធម្មតារាល់ថ្ងៃគេទិញស្រូវយកទៅសម្ងួតហ៎បាទតើកាលណាយើងចេះទៅបន្លាយអត់ជ្រូតអត់ជ្រូតស្រូវយើងវាទៅលក្ខណៈញុះគេអត់ទិញទៀតវាទុំជ្រុលពេកហ៎បាទគេអត់ទិញហើយយើងជ្រូតយកមកហាលហាលយកទៅលក់ឲ្យរោងម៉ាស៊ីនរោងម៉ាស៊ីនវាកាត់យើងគេថាស្រូវនេះបើចង់និយាយថាបើសើមគេយកប៉ណ្ណេះលក់អស់ហើយមិននៅទេអញ្ចឹងគេស្រាច់ទៅនឹងគេអោយតម្លៃចឹងកសិករវាជួបហានិភ័យទៅណាហើយបើថាតម្លៃវាមិនឡើងដល់ទៅប៉ុណ្ណឹងកសិករដឹងថាម៉េចមានតលក់ទុកក៏ហូបប៉ុណ្ណោះហើយណាមួយថ្លៃជីថ្លៃឆ្នាំគឺណែពេញជីពេញឆ្នាំគេនោះយើងមិនត្រូវជ្រូតលក់យកលុយយកទេអញ្ចឹងវាកសិករឆ្នាំនេះវាប្រឈមហើយស្រូវអត់កើតទៀតជ្រូតម៉ាត់តាបានតែជា3តោនក៏ដូចជាដល់ម៉ោងនេះមានក្លបឬកសិករនៅក្នុងតំបន់ខ្លួនហ្នឹងកូនតែពីអារឿងតម្លៃស្រូវការជ្រូតស្រូវដឹងដែរហ្នឹងអូនិយាយរឿងតូននេះតូនគ្រប់គ្នាបើមិនដឹងតែនិយាយថាម៉េចនឹងទៅប្រាប់អ្នកណាបើណែគណៈដឹកនាំយើងក្នុងមូលដ្ឋានគេមានដើរធ្វើផងអូនជាមួយរឿងតម្លៃទៅចុះថោកទី2អូនពីរឿងការប្រមូលតាមដាំដុះមិនទៅទទួលបានផលអីយ៉ាងម៉េចហ្នឹងហើយឆ្នាំនេះវាអាកាសធាតុវាមិនអំណោយផលទេវារៀង
ស្គរងាប់ច្រើន